បាទសួស្តីបងប្អូនទាំងអស់គ្នាចឹងនៅក្នុងវីដេអូនេះបងប្អូននឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀប set ប្រភេទ automatic power protector ណាដែលយើងហៅថា voltage shot load ឬក៏ voltage auto ហ្នឹងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដើម្បី set វាបានបងប្អូនទាំងអស់គ្នាសូមចុចអាប៊ូតុងពាក្យ set នេះចុចឲ្យចប់ប្រហែលជា5វិនាទីបាទនេះឲ្យ load ចេញមកអញ្ចឹងមកអូខេយើងចុច set បានអញ្ចឹងអាចំណុចទី1ដែលមានសញ្ញាធំជាងអសវីហ្នឹងបានន័យថាកន្លែងដែលយើងត្រូវសេរីភ្លើងលើណាកន្លែងដែលយើងត្រូវសេរីកំណត់ភ្លើងលើហើយបន្តមកទៀតអាសញ្ញាតូចជាងហើយមានអសវីពីក្រោយហ្នឹងបានន័យថាយើងសេរីកម្រិតភ្លើងទាបបានន័យថាកម្រិតភ្លើងលើកម្រិតណាឲ្យយើងដាក់ឲ្យវាដាច់ហើយកម្រិតភ្លើងទាបកម្រិតណាឲ្យវាផ្ដាច់ណាបាទហើយមួយទៀតអាសញ្ញាធំជាងហើយអសអេហ្នឹងគឺកន្លែងដែលយើងសេរីកំណត់ឲ្យវាផ្ដាច់ពេលណាបាទពេលដែលពេលហើយមួយទៀតកន្លែងអសអលសអលគឺបានន័យថាកំណត់ទៅលើកម្រិតការជ្រាបចរន្តកម្រិតការពីឆក់ណាបាទអញ្ចឹងបញ្ជាក់ម្ដងទៀតអសធំជាងមានអសវីកំណត់កន្លែងឲ្យផ្ដាច់ពេលដែលភ្លើងលើហើយសញ្ញាតូចជាងមានអសវីគឺកន្លែងដែលកំណត់ទៅលើកម្រិតឲ្យផ្ដាច់ពេលដែលភ្លើងធ្លាក់ទាបជ្រុលណាបាទធ្លាក់ទាបខ្លាំងអូខេហើយមួយទៀតសញ្ញាធំជាងសអេគឺកំណត់ទៅលើការលើកអំពែឲ្យផ្ដាច់បាទបានន័យថា overload បាទហើយមួយទៀតអសអលគឺកំណត់ទៅលើការជ្រាបចរន្តអូខេតោះឥឡូវយើង set មើលតោះគ្នាមួយទៀតឈប់ខ្ញុំនឹងបង្ហាញពីការ set មួយទៀតខ្ញុំនឹងបង្ហាញប៊ូតុងមួយទៀតបាទអញ្ចឹងប៊ូតុងយើងមើលមានប៊ូតុង set ប៊ូតុង set គឺសម្រាប់យើង select ចូល setting បាទហើយប៊ូតុងមានពាក្យ switchហើយនឹងសញ្ញាពូនត្រកោនបាញ់ឡើងលើនោះគឺសម្រាប់យើងសេរីរំកិលតម្លៃលេខឡើងលើបាទឡើងលេខបាទហើយមួយទៀតមានពាក្យមុតហើយសញ្ញាពូនចុះក្រោមហ្នឹងសម្រាប់យើងសេរីតម្លៃតម្លៃលេខហើយមានអាប៊ូតុងចុងក្រោយដែលមានរៀងសញ្ញាដូចអសធីហ្នឹងគឺសម្រាប់តេសបាទតេសដូចយើងតេសឌីសតឆក់លោតអីចឹងណាកាលណាយើងចិត្តតេសចេះទៅវាលោតបានន័យថាមុខងាយឆក់លោតវានៅធ្វើការណាអូខេបាទហើយចុចមួយទៀតវាមកធម្មតាវិញអូខេហើយអាសម្រាប់កង់តាក់ off on ខាងលើគឺសម្រាប់បិទបើកបាទបិទបើកភ្លើងចាណាបាទយើងចង់បិទអត់ឲ្យមានភ្លើងចេញយើងបិទអាហ្នឹងណាអូខេតោះឥឡូវយើងចូលដល់ setting វាអញ្ចឹងដល់បែរយើង setting វាបានបងប្អូនទាំងអស់គ្នាសូមចុចអាប៊ូតុងពាក្យ set នេះចុចឲ្យជាប់រយៈពេល5វិនាទីណា1 2 3ចុចចាំមកបាទអញ្ចឹងយើងសេរីបានឃើញអត់យើងតឡើងបន្ថយវាបានអញ្ចឹងបងប្អូនទាំងអស់គ្នាមើលកន្លែងហ្នឹងគឺកន្លែងយើងសេរីកម្រិតភ្លើងលើហើយបន្តមកយើងចុចប៊ូតុង set មួយទៀតទៅមុខទៀតបាទកន្លែងនេះគឺកន្លែងយើងសេរីកម្រិតភ្លើងខ្សោយបាទឃើញយើង set សេរីបានហើយណាបាទបន្តមកយើងចុចប៊ូតុង set ហ្នឹងទៅមុខទៀតកន្លែងនេះគឺកន្លែងយើងសេរីអំពែបាទអញ្ចឹងនេះខ្ញុំតែមិញសម្រាប់6អំពែអូខេវាលោតចូលមក home ខាងក្រៅវិញអញ្ចឹងយើងset ឲ្យចប់ហ្នឹងណាបាទអូខេហើយយើងមិញដល់កន្លែងស្រែអំពែនេះយើងស្រែអំពែអញ្ចឹងកន្លែងស្រែអំពែនេះមិញខ្ញុំដាក់តែ6អំពែអញ្ចឹងខ្ញុំតឡើងវាវិញមកអានេះខ្ញុំស្រែឲ្យភៀវទៅក៏ឆ្លៀតធ្វើវីដេអូចែកជូនបងប្អូនអរគុណបាទអញ្ចឹងខ្ញុំដាក់វា32អំពែអញ្ចឹងណាបាទតោះមកខ្ញុំចុច set យើងចូលដល់កន្លែងស្រែជ្រៀតចរន្តបាទជ្រៀតចរន្តនេះឃើញទេក្នុងនេះជាទូទៅការប្រើឆក់លោតនៅក្នុងផ្ទះគឺយើងដាក់30មីលីអំពែតែនៅក្នុងនេះសេរីចាប់បានពីចន្លោះ10មីលីអំពែដល់100មីលីអំពែខ្ញុំមើលកន្លែងនេះ10មីលីអំពែដល់100មីលីអំពែកន្លែងចង់ចក់ខ្ញុំណាបាទតែជាទូទៅនៅក្នុងផ្ទះយើងធម្មតាយើងប្រើសម្រាប់30មីលីអំពែបាទយើងប្រើ30មីលីអំពែតែក្នុងទីពេទ្យអីយើងប្រើ10មីលីអំពែណាអូខេអញ្ចឹងកន្លែងហ្នឹង30ត្រូវហើយហើយយើងចុច set មួយទៀតគឺកន្លែងdelay បាទ delay ពេលដែលមានបញ្ហាភ្លើងហ្នឹងឲ្យវារាប់ថយក្រោយណាវាខោនរាប់ថយក្រោយបាទអញ្ចឹងចុងក្រោយគេមិញកន្លែង delay ណានេះខ្ញុំមើលអានេះមីលីអំពែអានេះ delay ហើយយើង set មួយទៀតទៅមកក្រៅវិញបាទអញ្ចឹងមានប៉ុណ្្នឹងសំខាន់បងប្អូនទាំងអស់គ្នាសូមចុចអានេះឲ្យបាន5វិនាទីបានយើង set ទៅបានបើយើងអត់ចុចទេយើងចូលតែម្ដងយើងចុច set វាកាតឯងណាតែយើងចុចវាជាប់មិនយើង set វាបានអូខេឃើញ set បានហើយបាទអូខេជុំវីដេអូនោះមានប៉ុណ្្នឹងសង្ឃឹមថាអ្នកទាំងអស់